វីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនអត្ថប្រយោជន៍មើមល្មៀតចំពោះសុខភាពនិងសម្រស់ល្មៀតនេះគឺជាមើមរុក្ខជាតិម្យ៉ាងដែលវាមានផ្ទុកទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មប្រឆាំងនឹងរ៉ាឌីកាល់សេរីចំណងជាអាហារបំប៉នដែលមានគុណប្រយោជន៍ច្រើនសម្រាប់សុខភាពជួយប្រយុទ្ធប្រឆាំងនឹងជំងឺរ៉ាំរ៉ៃនឹងជាច្រើនផងដែរចុះសម្រាប់ថ្ងៃនេះផងដែរចាគឺយើងនឹងបើកកកាយអាចកំបាំងថែរក្សាសុខភាពដោយការយករមៀតសូនជីគ្រាប់ថ្នាំជំនួយចាថ្នាំពេទ្យសម្រាប់ព្យាបាលជំងឺចាដូចជាជួយកម្ចាត់ជាតិពុលចេញពីក្នុងថ្លើមជួយសម្រួលអារម្មណ៍របស់អស់លោកអ្នកការពារពីជំងឺមហារីកចាឲ្យជួយរក្សាសុខភាពចាគឺជួយការពារចាបញ្ហាចាជំងឺសន្លាក់ឆ្អឹងកាពីអ្នកពីជំងឺបញ្ហាសន្លាក់ឆ្អឹងចាស់ព្យាបាលដំបៅចាស់ជាអសតធម្មជាតិបំបត្តិការឈឺចាប់ចាស់របួសនិងស្លាកស្នាមកាពីពីជំងឺបាត់បង់ការចងចាំជួយរត់មិនតឹងស្បែកឲ្យតឹងណែនល្អហើយជំនួយដល់ស្បែកធ្វើឲ្យស្បែកកាន់តែស្អាតនិងមានសុខភាពល្អវិធីនេះក៏ត្រូវបានចាស់ចាស់បុរាណខ្មែរយើងគឺតែងតែអនុវត្តជាប្រចាំដោយគ្រាន់តែយើងមិនបានដឹងច្បាស់ថាមានផ្សំចាទៅដោយអ្វីខ្លះតែប៉ុណ្ណោះ